ឥឡូវគឺនាងខ្ញុំស្ថិតនៅសួនបឹងកាឡូឬសួនច្បារមុខសន្តាគារ Grand Hotel ដែលផ្នែកខាងកើតជាប់នឹងផ្លូវ Mustang សៀមរាបតែនៅជិតនឹងព្រះរាជដំណាក់គឺនាងខ្ញុំមកចាប់យកនៅទស្សនវិជ្ជាកម្មវិធីអបអរសាទរទិវាវប្បធម៌ជាតិ3មីនាលើកទី27ឆ្នាំ2025ក្រុមប្រធានបទយុវជនល្បីវប្បធម៌ជាតិដូច្នេះហើយឥឡូវនេះសូមពុកម៉ែបងប្អូនមកទស្សនានៃកម្មវិធីនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាតាមចង្វាក់ភ្លេងនេះគេបកស្រាយពីវិទ្យាយ៉ាងទូលំទូលាយ
สาวพีองกาเสโบพาปอสรองใจหาโดเจียสไรกัญญาชาชายรอคเนียแกตันสอสาจอมปวรุงโบพาก่อนลงหากนงสูนจบามอบจอมเตรียมตราเกรดยองลงอองกาลิงปวบจึงจองสมยอกหมอกตรองจีพวงลงอองทงคลันสาวเพียบองกาเสโบพาบอสรองใจหาโดเจียสไร